នេតាស៊ីប្រកាសលោឡានជាបន្តដើម្បីប្រញាប់យកលុយមកព្យាបាលជំងឺក្នុងតម្លៃត្រឹមតែតារាកំ្លែងដល់ល្បីឈ្មោះនេតាស៊ីដែលបងប្អូនមហាជនបានស្គាល់និងគ្រប់គ្រងលោកកន្លងមកដោយសារតារាកំ្លែងរូបនេះតែងតែផ្ដល់នូវសំណើការកាយគ្រប់ពេលវេលាដែលរូបលោកសម្ដែងមានបងប្អូនជាច្រើនតែបង្ហាញការស្រឡាញ់ពេញចិត្តនៅការសម្ដែងរបស់លោក មរិយាចុងក្រោយនេះនេតាស៊ីហាក់បីឃ្លាតឆ្ងាយពីរង្វង់សិល្បៈដោយសារតែខ្លួនជាប់មានជំងឺជាច្រើនមុខកាលពីថ្មីៗនេះព្រះរាជារបស់លោកទៅតែបញ្ជូនរូបលោកទៅកាន់មន្ទីរពេទ្យដើម្បីធ្វើការព្យាបាលបន្ទាប់ពីបានធូរស្រាលលោកក៏បានត្រឡប់មកផ្ទះវិញផងដែរ ចាស់ស្រីនៅថ្ងៃទី24ខែកក្កដាឆ្នាំ2022នេះនៅលើបណ្ដាញសង្គម ផ្ទាល់0696 ប្រកាសលោកឡានបងប្អូនណាដែលបានមានបំណងចង់ទិញបាទសូមតាក់ទងទូរស័ព្ទដូចខ្ញុំបានរៀបរាប់បាទព័ត៌មានវិទ្យាសាស្ត្រសូមអរគុណនិងសូមជម្រាបលា